ក្រោយលើតុក្រោយនៅលើដល់ណាកូននោះអត់រកបិជាងហ្នឹងកូននេះណាបិជាងកូនបេណាបិជាងកូនបិជាងកូននៅណាអត់ស្គាល់បិជាងទៅខ្លួនហើយឯណានេះជាងកូនហើយឯណាហើយមកជុំ